មន្តគាថាព្រះបាទវេស្សវន្តមន្តគាថាព្រះបាទវេស្សវន្តនេះគឺជាមន្តគាថាមួយនៅក្នុងចំណោមមន្តគាថាព្រះបាទវេស្សវន្តជាច្រើនដែលខ្ញុំបានចែករំលែកហើយអ្វីដែលពិសេសមន្តគាថានេះគឺជាមន្តគាថាដែលនៅក្នុងតម្រាចាស់ដែលខ្ញុំបានអំពីគ្រូបាអាចារ្យដែលលោកបានណែនាំហើយលោកបានណែនាំនៅលើមន្តគាថាព្រះបាទវេស្សវន្តមកកាន់ខ្ញុំក្នុងចំនួន3មេ បន្ថែមទៀតប៉ុន្តែក្នុងចំណោម3មេហ្នឹងគឺខ្ញុំដកស្រង់នៅលើមេមួយដើម្បីយកមកធ្វើការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាដោយសារតែមុនគេថានេះគេប្រើខាងសង្កត់អំណាចដែលលោកបានបញ្ជាក់មកកាន់ខ្ញុំហើយសម្រាប់មួនគេថានេះដែលមុននឹងយើងចូលទៅកាន់ទីជំនុំឬក៏ទីប្រជុំជនឬមួយក៏ជួបបុគ្គលឯណាមួយដែលជាដៃគូបដិបកដែលយើងត្រូវចរចាមិនថាមុខចំនួនឬក៏កិច្ចការងារឯណាមួយដែលយើងចង់ឲ្យសម្រេចបានចង់ឲ្យគេស្ដាប់យើងនៅលើអ្វីដែលយើងនិយាយទៅកាន់គេហើយមុនគិថានេះមុនដំបូងយើងត្រូវតែសូត្រនមោតាសៈចំនួន3ចប់គឺការនមស្ការដល់គុណព្រះរតនត្រ័យពុកម៉ែបងប្អូនចាប់ផ្ដើមជាមួយនឹងខ្ញុំ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈឥឡូវនេះយើងចាប់ដើមឡើងនៅព្រះគាថាតែម្ដងអេហិវេសវណ្ណੰអហង្វេសវណ្ណោអ៊ិអចតោរោហិយខាយខੰអហង្វន្ទាមិមៈមៈមិហੰម្ដងទៀតអេហិវេសវណ្ណੰអហង្វេសវណ្ណោអ៊ិអចតោរោហិយខាយខੰអហង្វន្ទាមិមៈមៈមិហੰម្ដងទៀតគម្រប់3ដងសម្រាប់ការសិក្សាអេហិវេសវណ្ណੰអហង្វេសវណ្ណោអ៊ិអចតោរោហិយខាយខੰអហង្វន្ទាមិមៈមៈមិហੰសម្រាប់មន្តគាថានេះយើងត្រូវតែសូត្រចំនួន9ចប់មុននឹងបងប្អូនចេញទៅជួបដៃគូបដិបករបស់យើងដែលយើងចរចានៅលើមុខចំនួនឬក៏ចរចានៅលើរឿងអ្វីមួយប៉ុន្តែបើសិនជាបងប្អូនធ្វើកិច្ចការងារដូចជាមេធាវីគឺស័ក្តិសមខ្លាំងណាស់សម្រាប់ប្រើនៅលើគាថានេះក្នុងការចរចានៅលើរឿងក្តីរបស់កូនក្តីរបស់យើងគឺឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការចរចារបស់យើងមុនគាថានេះអាចថាបន្ទាប់បន្សំអំពីចំណេះដឹងឬក៏ជំនាញដែលយើងមានយើងប្រើហើយនៅតែមិនទាន់បានលទ្ធផលទៀតយើងអាចប្រើនៅលើមន្តគាថានេះបានដើម្បីបន្ទាប់បន្សំនៅលើចំណេះដឹងដែលយើងមានហើយសម្រាប់ការចែករំលែកនេះគឺខ្ញុំបាទត្រាគ្រឿងខ្មៅអង្គរធ្វើជាពិសេសដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលមាននិស្ស័យបានឃើញវីដេអូនេះក៏សូមចូលរួម like page ហើយនិង like វីដេអូបើសិនជាមានការពេញចិត្តជាចុងក្រោយក៏សូមអរគុណច្រើនក៏សូមគោរពលា។